Mà hồi lời nào con trô lý nè hay nâng sạch ca Trơn, nào con trô à, phu hay nâng lý mà nè Bày nè á Đó, chập đâu Riêng One, two, three Hả, à tôi Xê nhà không xê ហើយចឹងស្រីស្រីឈ្នះស្រីដៃមួយចាំឲ្យលេងបានទាំងអស់គ្នាបានឥឡូវណាគេគ្រប់គ្រងណាគេអាប់បត់ជាមួយនឹងអីមានម្នាក់គុណណាគ្រប់គ្រងណាសានឹងស្រីអរលីងតត្រៀម 1 2 3 ហើយឈ្នះបាត់ក្រុមនឹងបានឥឡូវណាគេចូលលេងបន្តទៅដាក់ចូលសិនណាក្លុកវាចូលគ្នាកំដាក់តាមពណ៌មកឥឡូវណាគនត្រូគូស្រីលេនិងស្រីណូនអត់អលីណាគនត្រូគេណាផុយណាតត្រៀម 1 2 3 อ่าจังกรมสตรีๆเนี่ยเตะได้มวยอ่าต่อๆเอาหน้าควบคุมอภพโอ้เชิญหน้าควบคุมลิซาอ่าต่อสตรีๆ4 1 2 3 ไปมารถโจ๊กเนี่ย Yêu mà đó